បាទសូមគោរពនិងជំរាបសួរដល់បងប្អូនយើងទាំងអស់គ្នាដែលនៅក្នុងបណ្ដាញសង្គម YouTube ក៏ដូចជាបងប្អូនយើងដែលបានចូលមកកាន់ទស្សនានៅវីដេអូរបស់ខ្ញុំបាទដើម្បីស្វែងរកទិញនៅត្រាក់ទ័រមួយទឹកដែលនាំចូលពីប្រទេសថៃមកដែលមានតម្លៃល្អល្អទូថ្លៃជាងទីផ្សារបាទបាទហើយមុននឹងជួបជាមួយនឹងតម្លៃក៏ដូចជាម៉ាកត្រាក់ទ័រនិងស្រីត្រាក់ទ័រសូមបងប្អូនជួយចុច Like និង Subscribe ម្នាក់មួយផងដែរបាទសម្រាប់អ្នកថ្មីបាទនៅថ្ងៃនេះគឺបងប្អូនយើងបានមកជួបជាមួយខ្ញុំបាទគឺជាមួយនឹងត្រាក់ទ័រដែលមានរូបរាងនិងម៉ាកដូចក្នុងការរៀបរាប់តែនៅខាងមុខអេក្រង់វីដេអូនេះផងដែរបាទបាទហើយចំពោះតម្លៃត្រាក់ទ័រនេះវិញគឺមានភាពទូថ្លៃមែនតែនហើយនឹងឯចំពោះរូបរាងគឺនៅស្អាត 95% បាទបាទហើយចំពោះការទិញត្រាក់ទ័រពីខាងយើងខ្ញុំទៅគឺមានការធានាជូនផងដែរបាទបាទហើយចំពោះព័ត៌មានបន្ថែមក៏ដូចជាតម្លៃក៏ដូចជាបងប្អូនមានចំណងផ្សេងផ្សេងនោះក៏សូមជើញតាក់តងមកកាន់ចាស់ហាងផ្ទាល់ដែលមានលេខទូរស័ព្ទនៅខាងក្រោមវីដេអូបាទឬក៏ការតាក់តងមួយទៀតបើសិនជាទូរស័ព្ទខលមិនចូលឬក៏វាមានបញ្ហាដោយប្រការណាមួយសូមបងប្អូនតាក់តងមកកាន់ខ្ញុំមកផ្ទាល់ដែលមានលេខFacebook page ដែលនៅពេលបញ្ចប់វីដេអូហ្នឹងវានឹងលោតឡើងបាទបាទហើយចំពោះវីដេអូមួយនេះគឺសូមបងប្អូនយើងជួយចុច Like និង Comment ម្នាក់មួយផងដែរបាទនៅការរីកគុណដើម្បីស្ថាបនាបាទហើយបើសិនជាបងប្អូនចូលចិត្តក៏ដូចជាចង់ទទួលបាននៅវីដេអូបន្ថែមអំពីត្រាក់ទ័រនេះក៏សូមបងប្អូនជួយចុច Subscribe និងដាក់រូបគុណដល់ម្នាក់មួយបាទសូមអរគុណច្រើនសូមគោរពលាជួបគ្នាវីដេអូក្រោយៗទៀត